កណ្ដាលរាត្រីខ្ញុំជក់បារីអង្គុយសំណោះខ្លួនឯងខ្ញុំចេះតែគិតពីនេះពីនោះខួរក្បាលនេះគិតចង់ហុយផ្សាយហើយផ្លូវជីវិតរញ៉េរញ៉ៃត្រឡប់ទៅលិនដល់ឡើងវិញពេលដែលធំវិញវិញសំពាធច្រើនណាស់ខុសកាលពីក្មេងកាលពីក្មេងស៊ីបាយហើយរត់ទៅលេងមិនដែលជាខ្វល់ជាខ្វល់ឲ្យគិតគូពីរឿងអីផ្សេងប៉ុន្តែឥឡូវគិតច្រើនខ្ញុំផ្ទុះ my brain សំពាធសំពីសំពងជីវិតមួយនេះលំបាកមែនរឿងជីវិតមិនលំបាកពេកហើយប្រឹងណាស់តែមើលមិនឃើញកង់ត្រាយហើយពេលខ្លះខ្ញុំពិតជាសែនហត់នឿយហើយពេលខ្លះខ្ញុំពិតជាសែនហត់នឿយយកគិតទៅមនុស្សយើងមានជីវិតមួយដូចតែគ្នាតែជីវិតខ្ញុំវាដូចជារស់សែនវេទនាគេអ្នកមានគេរស់ស្រួលជីវភាពគេធូរធារតែខ្ញុំវិញក្រធ្វើចំណាក់មកនៅស្រុកគេសែនរងាជីវិតលំបាកលំបិនត្រឡប់ទៅលិនឡើងវងវីព្រោះតែក្រពេករៀនមិនចប់ទី12គ្មានចំណេះគ្មានជំនាញមានតែធ្វើជាគូលីញើសហូរឡើងសាមលីអូទៅដូរយកលុយទិញបាយស៊ីបើសិនយើងនៅតែអន់នៅគ្មានឯណាគេខ្វល់ទេទឹកមកមិនសូវប្រៃ។